គេថាញ៉ាំមច្ឆាច្បាច់លាយជាមួយនឹងក្រូចឆ្មាគឺវាអាចជួយសម្រួលទៅដល់ដំណើរការសម្រកទម្ងន់ក៏ដូចជាពង្រឹងទៅដល់ប្រព័ន្ធភាពស៊ាំរាងកាយតាមផ្នែកបានយ៉ាងល្អថែមទៀតតើការលើកឡើងនេះវាពិតជាត្រឹមត្រូវដែរឬទេហើយបើសិនណាបើយើងទទួលទាននៅប្រភេទតែមច្ឆានេះជាប្រចាំថ្ងៃតើយើងនឹងទទួលបានអត្ថប្រយោជន៍អ្វីខ្លះជំនួយទៅដល់កោសិការាងកាយចំពោះប្រភេទម្សៅមច្ឆាដែលបងប្អូនមួយចំនួនក៏តែងតែហៅថាជាប្រភេទម្សៅតែបៃតងដោយប្រភេទម្សៅមួយនេះត្រូវបានគេច្នៃឡើងយ៉ាងយកចិត្តទុកដាក់ចេញពីស្លឹករុក្ខជាតិតែបៃតងដែលមានគុណភាពនិងត្រូវបានយកទៅច្នៃសម្ងួតនិងកិនយ៉ាងយកចិត្តទុកដាក់ដើម្បីផលិតចេញជាម្សៅមច្ឆាពីមួយកំប៉ុងទៅមួយកំប៉ុងដាក់លក់នៅលើទីផ្សារហើយចំពោះប្រភេទម្សៅមច្ឆានេះផងដែរបើសិនជាបងប្អូនមើលតែម្ដងអាចនឹងយកច្រឡំជាមួយនឹងប្រភេទតែបៃតងឬក៏ប្រភេទតែទឹកដោះគោដែលបងប្អូនញ៉ាំជាប្រចាំហ្នឹងក៏ប៉ុន្តែវាអត់ដូចគ្នាទេចំពោះប្រភេទម្សៅមច្ឆានេះត្រូវបានគេរកឃើញថាមានអត្ថប្រយោជន៍ច្រើនជាងហើយវាជំនួយក៏ដូចជាបំពេញទៅដល់សុខភាពរាងកាយច្រើនជាងប្រភេទតែបៃតងទូទៅដោយហេតុថានៅក្នុងប្រភេទតែមច្ឆានេះគឺវាសម្បូរទៅដោយសារធាតុប្រឆាំងអុកស៊ីតកម្មដ៏សម្បូរបែបតែសារធាតុប្រឆាំងអុកស៊ីតកម្មដ៏សម្បូរបែបនៅក្នុងប្រភេទតែមច្ឆានេះគឺវាមានប្រយោជន៍ខ្ពស់នៅក្នុងការចូលទៅជួយការពាររាងកាយចេញពីរ៉ាឌីកាល់សេរីកាត់បន្ថយនៅបញ្ហារលាករ៉ាំរ៉ៃនៅក្នុងកោសិការាងកាយទប់ស្កាត់ហានិភ័យនៃការកើតជំងឺរ៉ាំរ៉ៃមួយចំនួនបានទៀតបន្ថែមជាមួយគ្នានេះតែមច្ឆាក៏ត្រូវបានគេរកឃើញបន្ថែមទៀតឲ្យដឹងដែរថាវាមានសមត្ថភាពនៅក្នុងការចូលទៅជួយបង្កើនសមត្ថភាពប្រព័ន្ធរំលាយអាហារចូលទៅជួយដុតរំលាយនៅសារជាតិខ្លាញ់អាក្រក់នៅក្នុងកោសិការាងកាយដែលអត្ថប្រយោជន៍មួយនេះគឺវាល្អមែនទែនសម្រាប់អ្នកដែលគាត់កំពុងតែមានកោបបំណងនៅក្នុងការសម្រកទម្ងន់បន្ថែមជាមួយគ្នានេះទៀតសម្រាប់ប្រភេទម្សៅតែមច្ឆានេះក៏ត្រូវបានគេស្វែងរកឃើញថាវាក៏សម្បូរទៅដោយសារជាតិកាហ្វេអ៊ីនដែលមានមុខងារនៅក្នុងការជួយឲ្យអ្នកដែលគាត់ទទួលទានផ្ដោតអារម្មណ៍បានល្អជួយដាស់ស្មារតីចេញពីភាពល្វើយមិនចាញ់ទៅនឹងកាហ្វេប្រមាណនោះដែរហើយទន្ទឹមនឹងនេះទៀតសោះដែរបើយើងផ្អែកទៅតាមការលើកឡើងរបស់អ្នកជំនាញមួយចំនួនបានបន្ថែមឲ្យដឹងផងដែរថាសម្រាប់ស្ត្រីបើសិនណាបើគាត់ទទួលទាននៅប្រភេទតែម្សៅមច្ឆានេះជាប្រចាំថ្ងៃគឺវាអាចនឹងជាផលល្អមួយផ្នែកទៀតចូលទៅជួយបង្កើនបាក់តេរីល្អនៅតំបន់ទ្វារមាសការពារសុខភាពស្បូននិងកាត់បន្ថយនៅការឆ្លងមេរោគបាក់តេរីចូលទៅក្នុងតំបន់ទ្វារមាសបានយ៉ាងល្អមួយកម្រិតថែមទៀតដូច្នេះនេះគឺជាអត្ថប្រយោជន៍មួយចំនួនធំដែលទាក់ទងជាមួយនឹងការទទួលទាននៅប្រភេទម្សៅមច្ឆាឬក៏បងប្អូនមួយចំនួនក៏តែងតែហៅថាប្រភេទម្សៅតែបៃតងជាប្រចាំថ្ងៃក៏ប៉ុន្តែក្នុងលក្ខខណ្ឌនៅក្នុងការញ៉ាំនៅប្រភេទម្សៅតែបៃតងនេះផងដែរគឺគេកំណត់វាស្រដៀងទៅនឹងកាហ្វេអញ្ចឹងគឺគេអត់ឲ្យញ៉ាំគៀកម៉ោងចូលគេងនោះទេដោយសារវាផ្ទុកទៅដោយសារជាតិកាហ្វេអ៊ីនគឺវាអាចនឹងធ្វើឲ្យអ្នកដែលគាត់ទទួលទានគៀកម៉ោងចូលគេងនឹងមិនងាយងងុយគេងនឹងចំពោះបរិមាណដែលគេណែនាំឲ្យញ៉ាំនៅក្នុងមួយថ្ងៃវិញក៏គេកំណត់ដូចគ្នាដោយក្នុងមួយថ្ងៃគឺគេណែនាំឲ្យញ៉ាំចន្លោះពី2ពែងទៅ3ពែងឬក៏ច្រើនបំផុតត្រឹមបរិមាណ4ពែងប៉ុណ្ណោះ